សួរប្រិមិត្តជាទីរាប់អានដែលតែងតែនិយមគ្រប់គ្រងឬ Channel Stand Up របស់យើងខ្ញុំផងដែរបាទថ្ងៃនេះខ្ញុំលើកយកព័ត៌មានសិល្បៈតារាដែលតាក់ទងទៅនឹងកញ្ញាពេញនិយាងផងដែរបាទអញ្ចឹងសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាមិនមែនតែមាននៅក្នុងរឿងទេជីវិតពិតរបស់ពេញនិយាងពិតជាមិនធម្មតាមានអ្វីគ្រប់យ៉ាងទាំងឆ្លាតរកស៊ីស្អាតនិងមានទ្រព្យសម្បត្តិច្រើនភ្នំពេញទៅបីជាតារាសម្ដែងស្រីមុខស្អាតដូចកូនកាត់កញ្ញាពេញនិយាងបានដកខ្លួនចេញពីវិស័យសិល្បៈក៏រូបនាងនៅតែមានជីវិតភ្លឺថ្លាដោយឆាយនឹងអស្ចារ្យដដែលក្នុងនោះដែរគេសង្កេតឃើញថាតារាស្រីរូបនេះហាក់ដូចជាមានអ្វីគ្រប់យ៉ាងទាំងសម្រស់ឆ្លាតចេះរកស៊ីគូស្នេហ៍ស្រឡាញ់ខ្លាំងមានទ្រព្យសម្បត្តិច្រើនសន្ធឹកសន្ធាប់ជាមួយនឹងការរស់នៅលើវិឡាដ៏ស្កឹមស្កៃនឹងរថយន្តទំនើបដែលចំណុចទាំងនេះមនុស្សស្រីគ្រប់រូបតែងតែប្រាថ្នាចង់បានបើក្រឡេកមើលតាមរូបថតជាច្រើនសន្លឹករបស់កញ្ញាពេញនិយាងបានបង្ហាញឲ្យមហាជនដឹងថាពេលនេះនាងកំពុងតែពេញចិត្តជាមួយនឹងជីវិតមួយនេះខ្លាំងណាស់ដែលអាយុមិនទាន់ដល់ហាក់30ឆ្នាំផងតែនាងទទួលបានអ្វីគ្រប់យ៉ាងដែលនាងចង់បានគួរជាទីគាប់ចិត្តជាពិសេសក៏មានអ្នកគ្រប់គ្រងជាច្រើនបានសរសើរពីជោគវាសនារបស់នាងហើយក៏មានអ្នកខ្លះប្រាថ្នាចង់បានជីវិតដូចជារូបនាងផងដែរស្ទោះពីជីវិតលោឆាយតោះមើលពីជីវិតលោឆាយរបស់ពេញនិយាងបន្តិចមើលបាទសូមតាមដានជាមួយនឹងខ្ញុំតាក់ទងទៅនឹងរូបភាពនិងជីវិតពិតរបស់ពេញនិយាងផងដែរបាទនេះគឺជាកញ្ញាពេញនិយាងនេះគឺជាផ្ទះវិឡារបស់កញ្ញាពេញនិយាងផងដែរដែលនាងបានរស់នៅជាមួយនៅក្នុងវិឡាដ៏ស្កឹមស្កៃនេះផងដែរបានមើលទៅជីវិតរបស់កញ្ញាពិតជាមានភាពលោឆាយបាទពិតជាត្រង់សរសើរមិនបានជាមួយនឹងកញ្ញាពេញនិយាងមែនតើដោយសារតែនាងអាយុមិនទាន់ដល់30ឆ្នាំផងតែជីវិតរបស់នាងពិតជាមានភាពជោគជ័យនិងមានវិឡាដ៏ស្កឹមស្កៃរស់នៅផងដែរបាទបាទតកតងទៅនឹងរឿងអំពីកញ្ញាពេញនិយាងនេះក៏បានបញ្ចប់ទៅផងដែរសូមអរគុណច្រើនចំពោះការចំណាយពេលដ៏មានតម្លៃរបស់បងប្អូនមកទស្សនាលើវីដេអូមួយនេះហើយខ្ញុំសង្ឃឹមថាវីដេអូមួយនេះជាផ្ដល់ផលប្រយោជន៍ដល់បងប្អូនហើយជាការបង្ហាញនៅសិល្បៈតារាផ្សេងៗដែលគាត់មានបទពិសោធន៍នឹងជីវិតរបស់គាត់ដែលល្អប្រសើរផងដែរបាទអញ្ចឹងពេលនេះក៏សូមបញ្ចប់ដើម្បីទទួលបាននៅព័ត៌មានបន្តទៀតសូមជួយចុច Subscribe លើ Channel របស់យើងខ្ញុំផងបាទសូមអរគុណសូមជម្រាបលា